ចំកតុយហេហ្នឹងឈ្មោះជាងហ្មងបាទឈ្មោះវាគឺនៅប្រចាំនៅបតីឆ្មាដែលគេឲ្យឈ្មោះថាបតីហេនៅក្នុងស្រុកមកពូហើយនៅស្រុកស្វាយជេតែវិធីបុកពូវាគឺមានច្រើនយ៉ាងប៉ុន្តែដែលយើងយកមកប្រាប់នេះគឺដែលយកមកបង្ហាញនេះគឺកតុយហេដែលអាចទុកបានរាប់ខែទុកខែច្រើនថ្ងៃអានេះដូចយើងប្រហុកយ៉ាងណាមអញ្ចឹងបើគ្រឿងសំអស់វាភីចាំគឺប្រើត្រីឆ្អើរហើយមិនប្រហុកបាទគេហៅក៏អ្នកខ្លះគេហៅបុកម្ទេសហើយយើងអាចញ៉ាំវាជាមួយបន្លែក៏បានអាចលាយនឹងគ្រឿងក៏បានក៏សម្លជូរគ្រឿងក៏បានដែរអឺយើងយកមកនេះតំណាងថាស្រុកមួយតិចតួចដើម្បីគូជាមួយបន្លែបន្តិចប៉ុន្តែអ្វីដែលសំខាន់គឺគុណយើងបានអនុវត្តតាមគោលវិការដាក់បន្លែការប្រើប្រាស់ដីអានេះយើងហូបជាមួយនេះបន្លែហ្នឹងយើងដាក់ព្រោះនេះបាទបាទអាចហូបជាមួយនឹងបន្លែបានប៉ុន្តែកម្រិតដែលពួកខ្ញុំដាក់ខ្ញុំតាំងនេះគឺអត់មានដល់កម្រិតស្តង់ដារនៅក្នុងតំបន់ហ្នឹងទេតំបន់ហ្នឹងគឺហើជាងនេះអានេះគឺបន្ថយបន្តិចតែកដាដល់តែអ្នកខាងនេះតែពេលដែលគ្រោះទៅគឺទៅហើស្រុកទុកខាងនៅខាងទីមានជ័យទីមានជ័យបាទបើតើទីឆ្មាបើតើបន្តទីឆ្មាឬក៏ស្វាយជ័យអីគឺអានោះគឺគេប្រចាំតែគឺគេមានប៉ុន្តែវិធីនៃការប្រើប្រាស់របស់គេគឺខុសគ្នាយើងអាចលាយអំបិលឬក៏លាយគ្រឿងអីថែមពីលើទៀតបានផលិតសំវាតពីតែត្រីឆ្អើរនិងហុកយើងគ្រឿងសំសំខាន់តែអ្វីនេះយើងអាចថែមទៀតគឺតកតុងជាមួយនឹងការយកពណ៌ដោយលាយឡើងពណ៌របស់នេះគឺតកតុងបន្តិចផងនេះក៏យើងអាចច្រាំវាដែរហើយយកលាយមួយខ្លាញ់បន្តិចទៅហើយតកតុងវាខ្ទឹមយើងអាចបុកលាយខ្ទឹមឲ្យវាឈ្ងុយហើយនឹងប្រើប្រាស់នៅពងទីតែយកតែស្នូលទេអាចតលឿនដើម្បីដាក់វាវិសិទ្ធិស្អាតប៉ុន្តែរសជាតិវាត្រូវតែហឹរជាងហឹរខ្លាំងហឹរខ្លាំងគឺអ្នកខាងនោះគឺមិនធៀងភាកខាងលិចខេតខាងលិចជាប់ប្រដៅគឺហឹរតែម្ដងសឹងបែរទៅយកដាក់វាបន្តិចដាក់ចូលជាមួយគ្រឿងហ្នឹងហើយចាំដាក់ស្លតែម្ដងក៏បានបាទយើងអាចប្រើបានច្រើនតែវាងាយស្រួលក្នុងការខ្ចប់ហើយវាអត់ខ្លួនខ្លាំងនេះឯងដោយសារតែប្រទេសនេះគឺអាចកាត់បន្ថយភាពខ្លាំងច្រើនបានតែរក្សាវាបានយូរទៀតហើយគម្រោងរបស់ពួកយើងគឺបានអនុវត្តទៅក្នុងការដាំបន្លែនេះក្នុងសាលាតែអានេះគ្រាន់តែជាគំរបស់អមបាទដើម្បីគូជាមួយនឹងបន្លែរបស់យើងក្តីក្តីក៏បានក្តីហេសក៏បាននេះគឺជាឈ្មោះនៅតំបន់នឹងតែគេហៅអញ្ចឹងបន្តក្តីកន្ទុយហេសបាទកន្ទុយហេសក៏បានកន្ទុយហេសអត់តែប៉ៃនឹងគឺយកប្រភេទត្រីអីដែរអាចមានកូនត្រីចម្រុះកូនត្រីចម្រុះគឺជាមួយនឹងកពុះទៅបាទបាទលីគ្នាកូនត្រីចម្រុះនៅខាងបងមួយទៀតគាត់និយាយថាគេហៅស្អីទៀតត្រីប្រៃកូនកូនត្រីក្រឹមល្បីគាត់គាត់បានគាត់មកនិយាយដែរគាត់ចាប់ខ្លះដូចចាំគ្រប់ឬថាខាងខុសគ្នាមិនហើយប្រភេទនេះយើងប្រើតែកូនត្រីទេហើយកពុះហើយប្រភពត្រីដែលយកមកនោះគឺមកពីអាងនេះគឺយើងយកមកពីខាងភ្នំស្រុកប៉ុន្តែកន្លែងផ្សេងៗក៏មានដែរប៉ុន្តែយើងចង់លើកពីតំបន់ខាងក្នុងស្រុកព្រោះស្រុកវាមានតកតងជាមួយនឹងកម្មាសោតប៉ុន្តែយើងបានយកកម្មាសោតមកទេយើងដាក់ជាតំណាងយើងយកតែស្រុកខាងដែលមានសក្តានុពលខ្លាំងខ្លាំងយើងដាក់អានេះយើងផ្សំមានអង្ករលីងបាទមានគ្រឿងផ្សំប៉ុន្តែសំខាន់គឺត្រីដែលស្អាតតែយើងធ្វើមកនេះគឺអត់អាចຕົកដល់ដល់ខែបានទេព្រោះយើងប្រើប្រាស់កលលីងអញ្ចឹងវាឆាប់ជូរវាឆាប់ជូរក៏វាឆាប់ជូរខ្លាំងទៅទុកយូរពេកវាជូរខ្លាំងពេកពិបាកក្នុងការយកដែរ
អាចបានប្រហែលថ្ងៃអឺអានេះប្រហែលអាចដល់កន្លះខែកន្លះខែហើយអានេះជាងអានេះគឺហ្នឹងមកជាងដល់3ខែឬក៏4ខែ